ទេយកថាទេញ៉ាំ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 នេះមើលតែចានឆ្លោតងយ៉ាងម្ដងទៅដាក់គេណាហើយមកដាក់ពេញប៉ោះចំណេះធម្មតាដល់តងយ៉ាំហើយដែរចាំចូលតងយ៉ាំដាក់ពេញទឹកពុះហើយសាច់ដាក់ក្រួយដែរសាច់ដាក់ក្រួយសាច់ឆាប់នេះខណ្ឌដាក់បន្លែតំណោឲ្យនេះតោះដាក់សាច់ចូលចូលសាប់ឡើងឯងចេញមកវិញចេញមកវាចឹងកូននោះនោះបងហោនោះនោះនោះអញចិត្តចិត្តវិជ័យហ្នឹងហ្នឹងអត់ទៅអីកូនទៅកូនចឹងណាឃើញណានេះចុងឆើយើងដាក់សាច់អានេះដល់ជួលធ្វើដែរឆាញ់ទេជុំទៅជីយ៉ាងណាណាខ្ញុំយកមកជីយ៉ាងដើម្បីមានប្រឡងឆ្នាំ